សេចក្តីសំខាន់នៃការមានមិត្តសម្លាញ់មិនមែននៅត្រង់មានច្រើនអ្នកនោះទេប៉ុន្តែសំខាន់ត្រង់នៅសល់ប្រមាណអ្នកពេលដែលយើងមានបញ្ហាទុក្ខលំបាកដឹងថាយើងខុសហើយបានអភ័យទោសឲ្យយើងមិនបោះបង់ចោលយើងនៅឲ្យកម្លាំងចិត្តដល់យើងនេះឯងមិត្តល្អកម្ររោគជាពិសេសគឺព្រះធម្មរតនៈបទសិក្សាដែលជាមេរៀនដ៏ល្អសម្រាប់ជីវិតពេលខ្លះយើងរៀនចេះដឹងមកអំពីសម័យកាលដែលយើងជួបនឹងការលំបាកខ្លាំងធ្វើឲ្យយើងចេះអត់ធន់មានព្យាយាមមានមេត្តាករុណានិងលះបង់នូវបាបកម្មមានអបាយមុខជាដើមជាការពិតណាស់សេចក្តីទុក្ខនៅតែជាមេរៀនដ៏ល្អនិងជាមេរៀនថ្នាក់បរិញ្ញាទៀតផងដែលគ្រប់ព្រះអរិយបុគ្គលសុទ្ធតែបានកំណត់ដឹងនូវទុក្ខមុននឹងបានជាច្បាស់នៅព្រះនិព្វានគ្រប់សត្វបក្សីរមែងពឹងស្លាប់របស់ខ្លួនហើយហើទៅមិនមានបក្សីណាហើដោយស្លាប់បក្សីដតីឡើយមនុស្សយើងក៏ដូចគ្នាដែររមែងពឹងបុណ្យរបស់ខ្លួនទៅកាន់ទីខ្ពស់ដល់នៅសុគតិភពនិងព្រះនិព្វានអត្តភាពបញ្ចខន្ធជាទួរោគកម្មសុខដូចជាថ្នាំคลายคลายបច្ច័យ4ក្តីកាមសុគតិភពក្តីព្រហ្មលោកក្តី3ដូចថ្នាំបំបត្តិការឈឺមួយគ្រាមួយគ្រាប៉ុណ្ណោះព្រះនិព្វានគឺការអស់តណ្ហាអស់វដ្តសង្សារជាការអស់រោគជាទឹះដៅជាប្រយោជន៍នៃការបរិភោគថ្នាំរីឯថ្នាំឲ្យរោគបានដាច់ស្រឡះគឺអរិយមគ្គដូច្នេះការកំចាត់បងឆន្ទរាគៈក្នុងអត្តភាពគឺជាការនៅម្នាក់ឯងយ៉ាងបរិបូរពឹសស្ដាបៃតកភាក32ទំព័រ297សត្វលោកប្រកាន់អត្តភាពជាទួខ្លួនដោយអ្នកទោសដែលវង្វេងប្រកាន់ហួងហែងអសេរពឹសថាជាគ្រឿងប្រដាប់កាយគឺមហាពុទ្ធរូប4នេះឯងព្រះធម៌បានជួយប្រាប់ឲ្យដឹងការពិតការរត់ចេញគឺវិបស្សនាព្រះរាជាកម្មបានចាត់ខ្មាំង5អ្នកឲ្យដេញតាមនៅក្នុងមហាភ័យដូច្នេះមានតែការកំណត់ដឹងនាមរូបនឹងឯងដែលអាចជួយឲ្យអ្នកទោសយើងរួចអំពីខ្មាំងអ្នកសម្លាប់នេះបាត់ទៅបានមិនមែនហើប្រណាំងប្រជែងជាមួយនឹងអ្នកណាទេតែក៏មិនអាចពឹងស្លាប់គេបានដែរត្រូវតែហើទៅតាមកម្លាំងដែលខ្លួនមានពឹងស្លាប់ខ្លួនឯងមនុស្សយើងត្រូវប្រើជីវិតកុំឲ្យជីវិតប្រើ